នេះគឺជារថយន្ត Ford Ranger Raptor ស៊េរីឆ្នាំ2025ដែលជាកម្ពុជារថយន្ត Off-road Performance។ ហេតុអីបានជារថយន្តនេះនៅតែបន្តជារថយន្តខ្លាំងដែលអាចបត់បែនបានគ្រប់ស្ថានភាពផ្លូវ?ឥឡូវនេះខ្ញុំនឹងមកប្រាប់ពីចំណុចសំខាន់ៗមួយចំនួនដែលធ្វើឲ្យរថយន្តនេះក្លាយជាកម្ពុជារថយន្ត Pick up ដែលមានការគាំទ្រច្រើនពីសំណាក់បងប្អូនអតិថិជន។ បាទក៏បញ្ជាក់ផងដែរថារថយន្តនេះគឺប្រើប្រាស់មកជាមួយនឹងម៉ាស៊ីន3.0 Twin Turbo ដែលអាចផលិតកម្លាំងសេះបាន397 horsepower ជាមួយនឹងកម្លាំងរមួល583 Newton។ បញ្ជាក់ផងដែរថារថយន្ត Ford Ranger Raptor គឺបានបំពាក់មកជាមួយនឹងបូម Ford 2.5 inch ដែលអាចកំណត់បាន3របៀប Normal, Sport និង Off-road។ បាទរថយន្ត Ford Ranger Raptor ប្រភេទម៉ាស៊ីនសាំងក៏បានបំពាក់មកជាមួយនឹងបំពង់ស៊ីម៉ាំងភ្លោះផងដែរដែលអាចកំណត់សំឡេងបានចំនួន4ដែលសំឡេងទី1គឺ Quiet, Normal, Sport និង Baja។ សម្រាប់ព័ត៌មានបន្ថែមទាក់ទងនឹងរថយន្តបងប្អូនទាំងអស់គ្នាអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទរបស់ខ្ញុំបាទដែលនៅខាងលើឬក៏អាចអញ្ជើញមកកាន់អគារតាមមហារថយន្តសាខា Ford បឹងបៃតងដែលស្ថិតនៅលើផ្លូវមហាវិថីអញ្ញាម៉ុងរទ្ធីពីខ្ញុំបាទកុងមីហុងទីប្រឹក្សាផ្នែកលក់នៃរថយន្ត Ford សូមអរគុណ។